ដំណឹងល្អសម្រាប់គ្នាយើង Event Mobile Legends X Naruto សម្រាប់ skin ធ្វើ quest យកដែលឥតគិតថ្លៃណាគេឲ្យជំរើសយើងមានពីរក្នុងការជ្រើសរើសយក skin Hero Vale ក៏បានយក skin Hero Valor ក៏បានហើយខ្ញុំនេះមានរួចហើយ skin Hero Vale ធ្វើ quest កាលពី Event Naruto លើកទី1ណាហើយលើកនេះសូមយក Valor ហើយគ្នាយើងអត់ទាន់មានហ្នឹងអ្នកអត់ទាន់មានទាំងពីរហ្នឹងគិតទៅថាយកមួយណាកាលពីផុសវីដេអូមុនហ្នឹងមានគ្នាយើងក៏សួរដែរថា skin Vale Gaara ហ្នឹងគេមកអត់ហើយចម្លើយគឺនៅក្នុងវីដេអូហ្នឹងហើយហើយ Event Mobile Legends X Naruto លើកទី2នេះគឺចេញមកថ្ងៃទី27វេលាម៉ោង3នេះហើយហើយបើអ្នកទាំងអស់គ្នាមានតម្រូវការដាក់ដូរមក QQ ណាកុំភ្លេចជាមួយនឹង website inocean.com ធានាទាំងសេវាកម្មនិងតម្លៃល្អ link website ខ្ញុំដាក់នៅក្រោម bio profile របស់ខ្ញុំអញ្ចឹងកុំភ្លេច enjoy នឹងការធ្វើ quest យក skin ដែលឥតគិតថ្លៃទាំងអស់គ្នាសម្រាប់ quest ដូរ skin ឥតគិតថ្លៃនេះគ្រប់អស់ហើយគ្នាយើងគេដាក់ available នៅថ្ងៃទី27ណាអញ្ចឹងចាំតែគេបើកឲ្យដូរទេឬក៏មាន quest អីផ្សេងទៀតក៏អត់ទាន់ដឹងដែរហើយគ្នាយើងកន្លែងហ្នឹងគ្រប់នៅហើយ quest គេងាយៗទេលេងឲ្យបាន20 game ទៅនឹង log in game ប្រហែលថ្ងៃទៅគឺគ្រប់បាត់ហើយបានមួយ skin ហើយ។